សួរបងប្អូនទាំងអស់គ្នាដែលកំពុងតែទស្សនាវីដេអូរបស់ក្រុមការងារនៃ Channel YouTube ស្រុកខ្មែរ View និង Facebook Page ស្រុកខ្មែរ View បាទជាទីគោរពនិងជាទីមេត្រីបាទគណៈនេះក្រុមការងារយើងគឺកំពុងតែមកដល់ប្រាសាទកៃតំបាញ់ដែលប្រាសាទកៃតំបាញ់នេះគឺស្ថិតនៅក្នុងភូមិគោករវៀងឃុំគោករវៀងស្រុកជើងព្រៃខេត្តកំពង់ចាមដែលស្ថិតនៅជាប់ជើងភ្នំរីមៀជើងព្រៃឬក៏ភ្នំជើងព្រៃបាត់ហើយភ្នំជើងព្រៃឬក៏ភ្នំរីមៀជើងព្រៃនេះក៏មានជាភ្នំប្រុសនិងភ្នំស្រីផងដែរតាក់ទងទៅនឹងភ្នំប្រុសនិងភ្នំស្រីសូមបងប្អូនរង់ចាំទស្សនាវីដេអូបន្តណាបងប្អូនយើងងាកមកប្រាសាទនិងកៃវិញដែលប្រាសាទនិងកៃនេះគឺជាប្រាសាទមួយបុរាណបាទបងប្អូនណាប្រាសាទបុរាណបាត់ហើយប្រាសាទនិងកៃនេះភាគច្រើនពីទូទៅបាទគេហៅបានច្រើនយ៉ាងណាបងប្អូនគឺអ្នកខ្លះហៅថាប្រាសាទទិព្វសូដាច័ន្ទណាបងប្អូនអ្នកខ្លះទៀតក៏ហៅថាកៃនិងទៀវហើយឈ្មោះនេះជាឈ្មោះដែលគេហៅបច្ចុប្បន្នផងដែរបើតាមអ្នកស្រុកនៅទីនោះបានឲ្យដឹងថាប្រាសាទកៃតំបាញ់នេះប្រហែលកសាងនៅចុងសតវត្សទី10ឬដើមសតវត្សទី11ក្នុងរចនាបថឃ្លាំងបាទយើងសង្កេតឃើញថាប្រាសាទកៃតំបាញ់នេះមានខឿនធំហើយមានសភាពបែកបាក់ច្រើនបាទដែលកសាងពីថ្មភក់និងថ្មបាយក្រៀមបាទហើយប្រាសាទនេះក៏មានតាក់ទងជាមួយនឹងរឿងព្រេងខ្មែរយ៉ាងដែរគឺរឿងទិព្វសូដាច័ន្ទណាបងប្អូនបាទនៅពេលដែលក្រុមការងារស្រុកខ្មែរ View យើងទៅដល់ក៏បានជួបលោកជ័យដែលគាត់ជាអ្នកថែទាំនៅប្រាសាទកៃតំបាញ់នេះក៏ផ្ដល់ប្រវត្តិខ្លះៗតាក់ទងទៅនឹងប្រាសាទកៃតំបាញ់នេះលោកយាយនេះគេហៅថាប្រាសាទអីដែរលោកយាយប្រាសាទកៃតំបាញ់ប្រាសាទកៃតំបាញ់ហ្នឹងពីនិយាយរួមតាំងពីរឿងទេពធីតាច័ន្ទនិងនាងទៅ7ចុះមកពីឋានមកបេះផ្កាបាទដល់បេះផ្កាទៅរយៈកាលឲ្យមកតែ7ថ្ងៃ7ឆ្នាំទេដល់ពេលបាននៅពីស្នៅកាមួយរដូវការីបានចុះមកជួបបុតប្រាសាទទៀតបាទរដ្ឋធានីកន្លែងរដ្ឋធានីរដ្ឋធានីអីដែររដ្ឋធានីហ្នឹងវានិយាយរួមពីនីកោកោះពីខាងដើមពីប្រកោនិកកុមនោប្រកោនិកកុមនោហ្នឹងហើយពមេតាណាបាទពមេតាពមេតាមួយចលិនប្រមេតាមួយចលិនហើយទៅនេះបាទជិះនេះគេហៅថាភ្នំភ្នំរីមីជើងព្រៃភ្នំរីមីជើងព្រៃហើយភ្នំរីមីជើងព្រៃតាខ្ញុំសាក់សួរបងស្រីគាត់ថានៅនេះមានភ្នំទាំងមូលក៏មានបែងចែកថាមានភ្នំប្រុសភ្នំស្រីមិនដែរមានភ្នំប្រុសភ្នំស្រីបាទចុងភ្នំជើងព្រៃរបស់យើងគឺមានស្រះលៀងជើងបឋោងនាងនីមានស្រះស្រងព្រះមានកំពែងស្ងួតបាទអូអាចារ្យហើយតែបានជាមានអីគេប្រាសាទកៃតំបាញ់ប្រាសាទកៃតំបាញ់ពីខាងដើមវាបន្តបន្តមកពីចុងក្រោយនេះគេដាក់កៃតំបាញ់ទេពតាច័ន្ទហើយនាងទៀវហេតុអីបានតែគេដាក់ប្រាសាទកៃតំបាញ់ហើយនាងទៀវព្រោះវាខាងដើមនៅស្រុកត្បូងមួយតាក់តងនៅភ្នំរីមៀជើងព្រៃដែរបា